បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Learn Chinese KA Audio Jungle បាទនេះគឺជា Channel ដែលបង្កើតថ្មីរបស់ខ្ញុំហើយសូមបងប្អូនអ្នកគ្នាសូមជួយចុច Like Subscribe និងជួយចុច Share ផងអញ្ចឹងក្នុងមេរៀនដំបូងរបស់ពួកយើងថ្ងៃនេះគឺយើងរៀនអំពីការសម្ដែងការគួរសមអញ្ចឹងកាលណាយើងជួបជាមួយមនុស្សម្នាក់គឺយើងត្រូវបញ្ចេញនៅការគួរសមពាក្យដំបូងដែលយើងត្រូវនិយាយគឺសួស្តីអញ្ចឹងពាក្យសួស្តីនៅក្នុងភាសាចិនគឺយើងត្រូវនិយាយថានីហៅនីហៅនីហៅគឺបានន័យថាយើងកំពុងតែសម្ដែងការគួរសមទៅចំពោះមនុស្សម្នាក់ហើយចំពោះការសម្ដែងការគួរសមទៅកាន់មនុស្សច្រើនគ្នាគឺយើងត្រូវប្រើពាក្យតាជាហៅតាជាហៅតាជាហៅបន្តមកទៀតយើងរៀនអំពីពាក្យដែលត្រូវណែនាំខ្លួនពាក្យដែលយើងត្រូវណែនាំខ្លួនដំបូងគឺយើងត្រូវនិយាយថា下面我来介绍一下我自己下面我来介绍一下我自己下面គឺបានន័យថា我来介绍一下我自己ខ្ញុំសូមធ្វើការណែនាំខ្លួនឯងបងប្អូនសូមស្ដាប់ម្ដងទៀត下面我来介绍一下我自己ចឹង介绍គឺបានន័យថាណែនាំ我自己បានន័យថាខ្ញុំខ្លួនឯងបន្តមកទៀតគឺយើងត្រូវប្រាប់ឈ្មោះរបស់យើង我叫姓我叫姓គឺបានន័យថាខ្ញុំឈ្មោះ姓你可以叫我姓你可以叫我姓អ្នកអាចហៅខ្ញុំថា姓អ្នកអាចហៅខ្ញុំថា姓បន្តមកទៀត你们可以叫我姓你们可以叫我姓អ្នកទាំងអស់គ្នាអាចហៅខ្ញុំថាស៊ីងឬមួយក៏យើងអាចនិយាយមួយពាក្យទៀត大家都可以叫我姓大家都可以叫我姓ចំពោះការឧទ្ទិសនាមខ្លួនឯងគឺយើងអាចរៀនតាមមេរៀនខាងក្រោមនេះ我叫胡安娜我叫胡安娜ខ្ញុំឈ្មោះ胡安娜你可以叫我安娜你可以叫我安娜អ្នកអាចហៅខ្ញុំថាអាណា大家都叫我安娜大家都叫我安娜អ្នកគ្រប់គ្នាហៅខ្ញុំថាអាណា大家បានថាអ្នកទាំងអស់គ្នា大家都叫我安娜អ្នកទាំងអស់គ្នាសុទ្ធតែហៅខ្ញុំថាអាណាឧទាហរណ៍មួយទៀត我叫王建勋我叫王建勋ខ្ញុំឈ្មោះ王建勋ខ្ញុំឈ្មោះ王建勋你可以叫我建勋你可以叫我建勋អ្នកអាចហៅខ្ញុំថា建勋大家都叫我建勋大家都叫我建勋អ្នកទាំងអស់គ្នាសុទ្ធតែហៅខ្ញុំថា建勋បាទសូមថ្លែងអំណរគុណដល់បងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបានជាចុងក្រោយសូមបងប្អូនជួយចុច Like Subscribe និងជួយចុច Share ដើម្បីទទួលបាននូវមេរៀនបង្រៀនភាសាចិនក្រោយៗទៀតសូមអរគុណ